ជួបមុខស្របខែគ្រូស្ដែងចូលមកគួរចាក់ទីទៅជាចូលមកពីរាជរបស់បាជាសកលរបស់អាចមកយោជាងតិចញ្ញាណនោអរមោ
អ្នកផលទាំងអស់នេះទីណាសមានមោទនី